គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីលាយឡែកខាត់ស្បែកងាយៗដែលធ្វើឲ្យស្បែកទន់ភ្លឺមករលោងនិងសខ្ចីភ្លាមៗរូបមន្តដ៏ល្អនេះនឹងជួយបំបត្តិស្នាមអុចខ្មៅបំបត្តិស្បែកដែលស្រអាប់ផ្ដល់ឲ្យបងប្អូននូវស្បែកដែលភ្លឺថ្លាគួរឲ្យចង់គយគន់វាពិតជាសាមញ្ញនិងងាយស្រួលធ្វើមែនទែនរូបមន្តនេះប្រើបានទាំងបុរសនិងនារីឥឡូវសូមទៅមើលពីរបៀបធ្វើទាំងអស់គ្នាប៉ុន្តែមុនពេលយើងចាប់ផ្ដើមកុំភ្លេចជួយចុចប៊ូតុង Subscribe បើបងប្អូនថ្មីសម្រាប់ Channel របស់នាងខ្ញុំគ្រឿងផ្សំដែលយើងនឹងត្រូវការមានដូចជាក្រូចឆ្មាដែលបានហាន់ជាចំណិតស្ដើងៗហើយយើងត្រូវការសាច់អំពិលទុំប្រហែល1ខាំបន្ទាប់មកទៀតយើងត្រូវការលេលាបខ្លួនបងប្អូនអាចប្រើលេលាបខ្លួនណាដែលបងប្អូនមានចុងក្រោយបងប្អូនត្រូវការទឹកឃ្មុំឥឡូវសូមដាក់លេលាបខ្លួន3ស្លាបព្រាបាយបន្ទាប់មកដាក់ចំណិតក្រូចឆ្មាចូលត្រូវប្រកាសថាបងប្អូនកូរច្របល់គ្នារហូតដល់សាច់អំពិលនិងសាច់លេចូលគ្នាសព្វល្អហើយចុងក្រោយបងប្អូនត្រូវការទឹកខ្មុំ1ស្លាបព្រាបាយប្រើរូបមន្តនេះជាប្រចាំបងប្អូននឹងមានសម្បុរដែលសភ្លឺថ្លាជាងមុនហើយទទួលបានស្បែកដែលទន់រលោងភ្លាមលែខាត់ស្បែករបស់យើងគឺបានរួចរាល់ហើយលាបល្បាយនេះនៅលើស្បែករបស់បងប្អូននិងម៉ាស្សារយៈពេល5នាទីបន្ទាប់ពីម៉ាស្សារួចហើយសូមទុកចោលនៅលើស្បែករបស់បងប្អូនរយៈពេល15នាទីទៀតបន្ទាប់មកលាងសម្អាតចេញជាមួយទឹកធម្មតាលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនមានប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយតែបងប្អូនបានឃើញដៃរបស់ខ្ញុំធ្វើទៅទន់និងសភ្លឺថ្លាជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងកន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតបាយបាយ